ទៀតខ្ញុំដាក់ចូលយ៉ាងម្ដងអត់ណឆ្លោះទៀតនេះចឹងចឹងចឹងឃើញគឺជំហានស្អាតទៀតអូខេចូលចាក់អញ្ចឹងគឺប្រើអាសល័យ2ដុំអាមួយជូតគេដាក់អកលអាមួយទៀតដកគេដាក់អកលទេគេដាក់ស្ងួតចឹងអូស្លាយស្ងួតអូចាក់លឿនអានេះស្លាយក្តានណ៎ណ៎ណ៎អូស្ងួត